បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបានវិលមកជួបគ្នាម្ដងទៀតហើយជាមួយនឹងថ្នាក់សិក្សាភាសាចិនរបស់យើងបាទថ្ងៃនេះគឺយើងបានចូលដល់មេរៀនថ្មីមួយទៀតហើយដែលពាក់ព័ន្ធជាមួយនឹងពណ៌បាទថ្ងៃនេះគឺយើងរៀនអំពីពណ៌បាទអញ្ចឹងហើយយើងគឺបានបញ្ចប់3មេរៀនហើយបាទអញ្ចឹងមេរៀនរបស់យើងនេះគឺចូលដល់មេរៀនទីយើងចប់បាន4មេរៀនហើយអញ្ចឹងមេរៀននេះគឺចូលដល់មេរៀនទី5ហើយបាទអញ្ចឹងមេរៀនទី5ហើយគឺយើងបានរៀនបានច្រើនហើយដែរអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចឧស្សាហ៍រំលឹកមេរៀននៅខ្លួនឯងនិងមេរៀនដែលរៀនហើយឧស្សាហ៍យកពាក្យឬក៏ប្រយោគផ្សេងៗដែលយើងបានរៀនពីមុនហ្នឹងទៅប្រើប្រាស់បានច្រើនណាកុំទុកវាចោលបើមិនយកទុកវាចោលវាធ្វើឲ្យយើងហ្នឹងឆាប់ភ្លេចទៅវិញបាទអញ្ចឹងថ្ងៃនេះគឺយើងរៀនអំពីពណ៌នេះគឺយើងមានទាំងអស់គឺ10 11ពាក្យគឺ11ពណ៌បាទយើងរៀនអំពី11ពណ៌អញ្ចឹងគឺវាអាចសំលំមយើងយកទៅប្រើប្រាស់ក្នុងការងារឬក៏ក្នុងការទំនាក់ទំនងផ្សេងៗបានហើយពីព្រោះថាពណ៌យើងមានតែ10ចេះតែ11000គេអាចប្រើបានទូទៅហើយបាទអញ្ចឹងថ្ងៃនេះអ្នកនរគ្នាចាប់អារម្មណ៍លើមេរៀនយើងមកខ្ញុំសូមអានអ្នកនរគ្នាស្ដាប់ហើយអ្នកនរគ្នាអាចមើលបានពាក្យមួយមួយតាតាគេអានយ៉ាងម៉េចហើយបកប្រែយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺយើងចាប់ដាននៅពេលនេះបាទអញ្ចឹងឥឡូវយើងមើលមកមេរៀនទី5របស់យើងយើងអានថាទីអ៊ូខទីអ៊ូខបាទទីអ៊ូខមេរៀនទី5បាទអញ្ចឹងពាក្យនេះគឺដដែលទេគឺយើងអ្នកនរគ្នាគាត់ចេះហើយពីព្រោះតែគាត់យើងថាដូរលេខនៅកណ្ដាលនេះមកគឺបានហើយមេរៀនទី1ទី2ទី3ដាក់តាចំនួនលេខ1លេខ2លេខ3មកគឺបានហើយបាទអញ្ចឹងក្រៅពីហ្នឹងគឺអសរដដែលពាក្យដដែលទេបាទអញ្ចឹងចំណងជើងរបស់យើងថ្ងៃនេះយើងអាចថាយិនសយានសបាទយានសនេះបោះថាពណ៌បាទពណ៌បាទអញ្ចឹងយើងមើលពាក្យទី1របស់យើងបាទគឺយើងអានថាបាយសបាយសបាទសំឡេងទី2ហើយសំឡេងទី4បាយសបាទបាយសនេះបោះថាពណ៌សបាយសពណ៌សបាទហើយពាក្យទី2នេះយើងអានថាហៃសហៃសបាទហៃសំឡេងទី1សសំឡេងទី4ហៃសបាទសំឡេងទី1អូស្មាសំឡេងទី4អូចោះសកាត់ចោះបាទអញ្ចឹងពណ៌ខ្មៅបាទពណ៌ខ្មៅយើងអានថាហៃសបាទហៃសពណ៌ខ្មៅបាទហើយពាក្យបន្តទៀតនេះគឺយើងអានថាហងសបាទហងសហងសបោះថាពណ៌លឿងបាទហងសពណ៌លឿងបាទបន្តមកទៀតពាក្យទី4នេះយើងអានថាហងសហងសហងសបាទហងសនេះបោះថាពណ៌ក្រហមបាទពណ៌ក្រហមបាទហើយពាក្យបន្តមួយទៀតនេះគឺយើងអានថាលីសលីសបាទលីសលីសនេះពណ៌បៃតងបាទអញ្ចឹងយើងដឹងណាសយូចុច2ពីលើនេះគឺស្រៈអ៊ីបាទអ៊ីនេះគឺសំឡេងមូលបាទអញ្ចឹងយើងអានអាសអែលនេះលលអ៊ីលីប៉ុន្តែយើងអានសំឡេងយ៉ាងមូលលីសំឡេងទី4លីលីសបាទលីសបាទអញ្ចឹងលីសនេះបោះថាពណ៌បៃតងបាទពណ៌បៃតងបាទហើយពាក្យបន្ទាប់មួយទៀតនេះគឺពាក្យហ៊ួយសហ៊ួយសបាទហ៊ួយសនេះបោះថាពណ៌ប្រផេះបាទពណ៌ប្រផេះហ៊ួយសហ៊ួយសពណ៌ប្រផេះបាទហើយពាក្យមួយទៀតនេះយើងអាចថាឆាំងសឆាំងសឆាំងសបាទឆាំងសនេះបោះថាពណ៌ទឹកក្រូចពណ៌ទឹកក្រូចបាទហើយពាក្យបន្តមួយទៀតនេះគឺយើងអាចថាហ្វុនហងសហ្វុនហងសហ្វុនហងសនេះបោះថាពណ៌ផ្កាឈូកបាទពណ៌ផ្កាឈូកអញ្ចឹងយើងមើលពាក្យបន្តមួយទៀតពាក្យបន្តនេះយើងអាចថាជឺសជឺសជឺសពណ៌ស្វាយជឺសពណ៌ស្វាយបាទហើយពាក្យនេះយើងអានថាឡានសឡានសបាទឡានសឡានសនេះបោះថាពណ៌ខៀវបាទពណ៌ខៀវបាទអញ្ចឹងពាក្យចុងក្រោយរបស់យើងនេះយើងអានថាមីបាយសមីបាយសបាទមីបាយសបាទមីបាយសនេះបោះថា
ពណ៌ទៅដោះគោឬក៏ពណ៌សចាស់បាទពណ៌សវិញចាស់អញ្ចឹងវាខុសពីពណ៌សពណ៌សយើងគឺយើងមើលទៅគឺសហ្មងតែពណ៌មួយទៀតនោះរៀងពណ៌ទៅដោះគោរៀងសចាស់សខាប់បាទអញ្ចឹងយើងប្រើពាក្យមីបាយសបាទអញ្ចឹងបងប្អូនគឺទាំងអស់នេះវាមានចំនួន11ពាក្យ11ពណ៌បាទអញ្ចឹងគឺអាចសឹងតែគ្រប់ពណ៌មានចន្លោះពណ៌ណាមួយទេបាទអញ្ចឹងគឺសឹងតែគ្រប់ពណ៌ហើយអញ្ចឹងយើងចេះថា11ពាក្យហ្នឹងឬក៏11ពណ៌ហ្នឹងគឺយើងអាចប្រើប្រាស់បានទូទៅហើយណាគឺប្រើប្រាស់បានគ្រប់យ៉ាងបាទអញ្ចឹងយើងដូចជាអត់មានពាក្យអីដែលត្រូវពិបាកទេទេសំខាន់គឺយើងយកទៅយើងទៅសេឲ្យបានច្រើនអានរៀនអានទៅទន្ទិញឲ្យបានច្រើនហើយឧស្សាហ៍យកពាក្យហ្នឹងទៅប្រើប្រាស់ហងយើងអាចរកជាដៃគូឬក៏រដ្ឋណាមួយដែលគាត់ចេះចឹងដូចយើងអញ្ចឹងទៅបាទយើងអាចរៀនអនុវត្តឬក៏និយាយទៅវិញទៅមកតាក់ទងគ្នាពាក់ព័ន្ធជាមួយនឹងមេរៀនរបស់យើងឬក៏ពាក្យដែលយើងចេះហើយបាទអញ្ចឹងកុំព្យាយាមទុកវាចោលព្យាយាមនិយាយឲ្យបានច្រើនព្រោះបានច្រើនដើម្បីឲ្យភាសាចិនរបស់យើងហ្នឹងគឺរីកចម្រើនបានលឿនណាបើយើងរៀនហើយអត់ប្រើគឺដូចក្បាត់យើងសលៀងហើយអត់ប្រើអញ្ចឹងទុក YouTube វាចេះចាប់អស់អញ្ចឹងរៀនអញ្ចឹងដែររៀនហើយអត់យកទៅប្រើអត់យកទៅរំលឹកគឺ YouTube ភ្លេចអស់ហើយបាទអញ្ចឹងថ្ងៃនេះគឺយើងមានប៉ុណ្ណឹងទេមេរៀនរបស់យើងឥឡូវខ្ញុំសូមអានម្ដងទៀតបាទដើម្បីយើងបានស្ដាប់ម្ដងទៀតគីឡូចំណុចណាមួយដែលអត់ច្បាស់បាទអត់ទាន់យើងស្ដាប់ម្ដងទៀតមកបាទអញ្ចឹងមេរៀនទី5របស់យើងយើងអានថាទីអ៊ូខបាទទីអ៊ូខទីអ៊ូខនេះបកថាមេរៀនទី5បាទយានសិយានសិយានសិនេះបកថាពណ៌បាទពាក្យទី1របស់យើងគឺពណ៌សបាទពណ៌សភាសាចិនគេអានថាបាយសិបាយសិបាយសិនេះបកថាពណ៌សបាទពណ៌ខ្មៅហៃសិហៃសិបាទហៃសិហៃសិនេះបកថាពណ៌ខ្មៅបាទបន្តមកទៀតហងសិហងសិបាទហងសិនេះបកថាពណ៌លឿងបាទហើយពណ៌ក្រហមយើងអានថាហងសិហងសិហងសិបាទហងសិពណ៌ក្រហមពណ៌បៃតងលីសិលីសិបាទលីសិនេះបកថាពណ៌បៃតងហ៊ុយសិហ៊ុយសិបាទហ៊ុយសិនេះបកថាពណ៌ប្រផេះបាទអញ្ចឹងបន្តទៀតឆឹងសិឆឹងសិឆឹងសិនេះបកថាពណ៌ទឹកក្រូចហ្វិនហងសិហ្វិនហងសិបាទហ្វិនហងសិនេះបកថាពណ៌ផ្កាឈូកបាទពណ៌ផ្កាឈូកហ្វិនហងសិបាទហើយពាក្យបន្តទៀតនេះគឺយើងអាចថាចសិចសិបាទអត់យើងអានជឺបាទមិនមែនចយើងអានជឺភាសាតាអានេះយើងអត់មានសំឡេងទេអញ្ចឹងយើងអានយកសំឡេងដើមរបស់វាគឺជឺបាទជឺបណ្ដាសំឡេងទី3ជឺជឺជឺសិជឺសិនេះបកថាពណ៌ស្វាយឡានសិឡានសិឡានសិនេះពណ៌ខៀវបាទហើយពាក្យចុងក្រោយនេះយើងអានថាមីបាយសិមីបាយសិមីបាយសិនេះពណ៌សចាស់ឬក៏ពណ៌ទឹកដោះគោបាទអញ្ចឹងយើងមើលពាក្យមួយមួយហ្នឹងគឺយើងមើលទៅគឺអក្សរកតុយកតុយនេះអក្សរសិសិនេះដូចគ្នាទាំងអស់បាទអញ្ចឹងភាសាដែលសិអមាត់ហ្នឹងគឺយើងបកថាពណ៌បាទដែលពាក្យពេញមកវាយើងអានថាយានសិប៉ុន្តែបើយើងនិយាយថាពាក្យសិអមាត់គេស្ដាប់បានដែរមានថាពណ៌បាទពណ៌អញ្ចឹងដល់នេះអញ្ចឹងប៉ាយហ្នឹងសដល់ពេលប៉ាយសិហ្នឹងពណ៌សបាទអានេះយ៉ាងហៃយ៉ាងហៃនេះពណ៌ខ្មៅហៃនេះខ្មៅដល់ពេលហៃសិពណ៌ខ្មៅបាទដូចគ្នាទាំងអស់បាទនិយាយទៅអាពាក្យសិសិនេះគ្រាន់តែជាកតុយបកថាពណ៌ហើយអាពាក្យដូចហងនេះក្រហមហ្នឹងទៅបាទបាទហងក្រហមអញ្ចឹងដល់ពេលហងសិពណ៌ក្រហមហ្នឹងទៅបាទអញ្ចឹងយើងមើលមកបងប្អូនយើងមើលយើងទៀមើលពាក្យមួយមួយហ្នឹងមកបាទអញ្ចឹងខែប្រាប់ដូចគ្នាទេដូចអាពាក្យលីលីសិនអញ្ចឹងលីសិននេះលីលីបាននេះបកថាបៃតងបាទបៃតងអញ្ចឹងសិហ្នឹងពណ៌បាទអញ្ចឹងជារួមមកគឺពាក្យសិអមាត់កតុយនេះគឺបកថាពណ៌ហើយអាពាក្យពីមុខពីមុខនេះវាអាចជាពាក្យបកតាមដំណាងពណ៌មួយមួយអញ្ចឹងឧទាហរណ៍ថាដូចជាពាក្យខ្លាំងទៅគេមានប្រើពាក្យសិខាងចុងឯងឧទាហរណ៍ថាដូចនាគក្រហមឬក៏អាក្រហមហ្នឹងទៅយើងគេប្រើពាក្យថាហងឡងហ្នឹងទៅឬក៏អ៊ីហងអ៊ីហ្នឹងទៅបាទហងអ៊ីហ្នឹងទៅគឺពណ៌ក្រហមហ្នឹងទៅគេមិនប្រើពាក្យសិក៏បានដែរមានថាអាក្រហមហងអ៊ីហ្នឹងទៅបាទឬក៏អីគេបិចក្រហមអញ្ចឹងនោះបិចខៀវអញ្ចឹងទៅបិចក្រហមឬក៏បិចខៀវបាទបិចខៀវឡាន
đập bị khiếu lãng pi yên tới ba kia mà trăm phở bị bỏ khiếu của bán này những ai riêng gì cắt chứ của bán này bị khác riêng gì cắt cắt chứ kia vô này bà lãng pi bị khiếu yên tới bà rồi coi gì khao gì khao khiếu rồi có khao gì khao soi yên tới bài khu trừ yên tới bà khao soi yên tới bà bạn đấy anh đi còn là chỉ biết mua là riêng gì plek cắt đi bà bạn đấy bờ plek pi pin pin với anh phở từng từng pin từng pi mà bà phải sợ yên tới bà quả ta pi cắt tới kia gì cắt cắt tới đồng bây dương còn là trong một bên giờ dương tha pi cắt tới kia bờ cắt cắt tới mọi giờ sau dù còn là trong bãi tích tích ao thì còn đây bờ dương pi pin ghê pi thử móng dương an nam từng rung ghê mui mui như màu bà quả tháp khao khao cả ho miếng khao cả ho miếng tới được còn khao soi miếng tới đã bãi sợ ấy dương tử khu chưa bãi sợ dương tử gì pi pin pin màu na vi lo bạn chắc ngay nhất ngọt thế thì nhóm bạn miền này bật hai em đi thế nhóm miền đặt phần năng thế dùng đặt miền liên tiếp buôn ở tiệm ra bao giờ đi cái dương liên làm pi po chắc bên miền đọc mùi po thì dương mà bên hai đi ai có vi ai giờ tập ra pra ban cục càng nghi có cục sang phía tây từ xa ta dương ở bên po ai xây dập năng chờ đi thế miền đặt po phần năng thế thì dương phải trang hai luôn bạn à po xem xây tiết nó cứ sai phở thế bạn chắc cứ trong sông mình chọn miền mà dương trong năng hai dương chụp nia nơi non video mình top tiết chỉ mùi năng miền liên tí phạm mùi mà chẳng mê đi phạm dưới nên mình phải to thế để xa tập bóng mình nắng hay mê đi bằng mối dưới đường chuộc nha bẹp bóng cho mối nâng bởi dốt xong nếp xem xe điện bản chân hãy nít xô mọc quân xông dù biệt liền.